ชับบานสุดเตี้ยโจเตี้ยว่าเราจะตาเพียนไม่เอาคู่นอะไรจึงยืนนำมือควันลวกว่าสถานีลวกนำไปยุบหลายไอ้บ้องมันบางบุกอะไรเบอร์ยังไงเอาคนเบอร์มาบานมาเคด้วยเอาคนมาบานจูรูเบอร์ติดพนักงานรถยนต์สำหรับบำรุงเอาเสวะดักกินจูนตำแหน่งรถกงการทางสำนักรถยนต์ดักกินจูนสำราญสำราญและสำราญรถไฟแกะดักกินจูนใบหน้ารถก็ตกเล็กสำราญโดยไรดักกินจูนแกะรถนาบอกตกเล็กหรือจำก็จำมันได้หรือติดยึดยงเนี่ยลายยังเบอร์มันร้อยมันร้อยเป็ดมีกำลังกองเรือบดขัดขันปีมกราคนลังกระดามชี้ไกลกับเพียบขันปีมกราที่มาต่ออักษรในสกรรมประเภทอาชีพกรรมจมพูดโตอาหารอาหารดับฐานชาบ้านวัดเต้ห้างกาแฟห้างเศรษฐกิจนังโภชนียสถานในตามสุนทรภีละได้ตัดสูลอัตเตติจึงเข้ามาตัดตีนอาหารเศรษฐกิจหรือตัดตีนเครื่องสรุปวังในจุดล็อกเมาส์แบบไทยดาวเมาส์ดังที่สำคัญตอนท้ายที่ตั้งอาชีพกรรมเจริญรุ่งอัตเตอร์อายุต่อเมาส์แผ่มาเก็บบ้านก็ยืนเมาส์แผ่บัดบัดชักบัดนะชักบัดนะรอมองบัดอะรอมองบ่าออกคนบอกโอนอ่ะแต่บานโจมือนี่คือการเพียบกระนำชี้กายเพียบคันปีมกราชอบเทวิการีสอบสายจะเลือกการบำรามคุอันวัดจะเลือกบอกสิ่งใดสำหรับจะได้ปีดักการนะบำรามคุจ่อในยุบไงตีมวยแค่เมษาชนะปีปอนไปมวยไฮนี่คือชี้กลายลุดโดได้หนังตรีเทวิการห้ามข้อหนึ่งยืนในช่องเทวิการนายนอปุกอนนี่คือกำลังเมียนกำลังอาวุธฮับกำลังกระนำชี้กายเพียบเมียนกำลังรัฐบาลคันอาวุธฮับหนึ่งกำลังบ่แล้วก็วาคันปีมกราขอบคุณบองโปนอ่ะในบ้านมือชักบ้านตื่นเตี้ยโจเตี้ย
มันเป็นการตรงกันแบบไทยตรงกันแล้วก็แบบนี้แบบนี้នៅតែមានវគ្គគូនឡើយជាងយើងនៅជាងគាត់លក់យើងបាយបេតុងបាទសុទ្ធតែអ្នកលក់នៅពេលយប់ការដឹកជញ្ជូនទំនិញគាត់ស្ទងកាត់ខាងសំណង់ខ្លាចអីបងយើងដឹកជញ្ជូនសម្រាប់សំណល់រឹងគាត់បានបុកដល់មើលទៀតហើយបងប្អូនមើលការដឹកជញ្ជូនមកបាទបានមកខេអូយអរគុណដែលបានចូលរួមមើលការធ្វើដំណើររបស់បុគ្គលិកនិងកម្មករតែនៅអញ្ចឹងអញ្ចឹងដែរជាបញ្ហាវិញការងារនៅក្នុងសហគ្រាសគ្រឹះស្ថានរោងចក្រឬទីតាំងអាជីវកម្មដែលអនុញ្ញាតឲ្យបើកដំណើរការជាធម្មតាការធ្វើដំណើរចាំបាច់ផ្សេងៗទៀតដែលមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចប្រការ5បុគ្គលឬនីតិបុគ្គលទាំងឡាយណាដែលមិនអនុវត្តតាមខ្លឹមសារនៃប្រការ2ប្រការ3និងប្រការ4ខាងលើនឹងត្រូវទទួលទោសដោយមានកំណត់ក្នុងច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងការកខ្វក់ប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងលក្ខណ្ឌបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានប្រការ6បទបញ្ញត្តិទាំងឡាយណាដែលមានខ្លឹមសារផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជានិរិកនេះគឺប្រជុំជនផ្សារនាយករដ្ឋបាលនេះដូចម៉េចយើងហៅថាផ្សារដូចម៉េចបាទនេះគឺអ្នកលូដោនៅតែមានមានរឿងមួយគឺថាជុំគ្នាទាំងអស់បាទពេលគាត់ថានៅជុំជុំគ្នាទាំងអស់កាយសាហាយនៅប្រកបតែជុំណាស់ខ្លួនណោផ្សេងទៀតយោងពីរកិច្ចចាំបាច់ចំពោះមុខបាទនេះគឺក្រុមការងារខាងនេះគឺសុទ្ធតែកន្លែងតែលូដោឬមានមនុស្សច្រើនបាទអញ្ចឹងហ៎ការគ្រប់គ្រងតាមនេះគឺ COVID-19អញ្ចឹងយើងត្រូវចូលមកធ្វើការណែនាំគាត់បាទបាទបងប្អូននេះគឺគាត់តែកន្លែងដែលមានអ្នកលូដោហើយនៅតែមានការជុំជុំនេះអត់មានគម្រាមមានអីទេនេះគឺជាហានិភ័យបាទឡើងឡើងនៃគណៈជាការរៀបខណ្ឌបពីមករាបាទបាទអត់អីទេសូដាវីនបើក្នុងករណីកូនឈឺកូនអីមានការអនុគ្រោះនឹងការលើកលែងទេមិនជាមិនមែនសុទ្ធតែហាមខត់ទេយើងហាមខត់តែប្រជាប្រដ្ឋបាទមើលដូចកូនក្មេងអស់នេះពួកគាត់អត់ព្រមទេគឺគាត់នៅតែអញ្ចឹងដែរហើយថ្ងៃនេះយើងគ្រាន់តែចុះមកណែនាំហើយការអនុវត្តជាស្ដែងយើងនឹងធ្វើនៅចាប់ពីថ្ងៃស្អែកតទៅបាទនៅច្រើននៅជុំនេះទាំងអស់អត់ទេបងប្អូនយើងលែងតែពុះចាក់ទៅទៅខាងក្រោមការជួបជុំទៅដល់មកអាចទៅបានដែលមិនទៅទៅថាបាទអានេះយើងដាក់បំរាមគូចប់បដោះសន្នរយៈពេល2សប្តាហ៍ទេបាទ2សប្តាហ៍ទេការជួបជុំរបស់ពុះសុខាបាទដើម្បីជួបក្រុមហ៊ុនបុគ្គលដែលជាផ្នែកគ្រប់ទីប្រយោជន៍មួយអ្នកទុកកូន16ដើម្បីយកអ្នកដែលទុកកូន16កិត្តិយសបានអត់អីទេអ្នកជំងឺឈឺគឺការនគរបាលអត់បានអត់អត់អីទេគឺអាចទៅបានទៅដំណើរបានអ្នកមានអ្នកជំងឺអាយ៉ាបានលើកឡើងចិត្តកម្លាំងតែដាក់វិជ្ជាឯកភាពរដ្ឋបាលរដ្ឋបាលក្រុមការបំពេញការងារនៃអតាបរិសុទ្ធសម្រាប់នោះនិងរបៀបមានរយការទៀតណាការជួយជុំនោះដែលមានជាចាំបាច់សម្រាប់បម្រើសុខយន្តសាធារណៈក្នុងជួយបំងផ្សេងទៀតតាមការកំណត់របស់អាយ៉ាបានយើងបានចិត្តប្រការមួយដែលបានដាក់ជាបន្តបន្ទាប់ហើយការធ្វើចរាចរណ៍ក្នុងគមសាធារណៈនេះគុំពេកហើយជាលោះមកໃຜអនុញ្ញាតឲ្យការវិខ្ចប់លក់ឲ្យខ្ចប់បានអត់អីទេវិខ្ចប់គឺបានការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាប់និងមូលហេតុចាំបាច់ក្នុងគ្រួសារបងវឿនក៏អីមង្គលបងនេះគឺយើងធ្វើទូទាំងរាជធានីក្នុងការណែនាំបាទក្នុងការនោះគឺយើងធ្វើទូទាំងរាជធានីពេញក្រុមគ្រូពេទ្យយ៉ាងផ្នែករដ្ឋនិងឯកជនមន្ត្រីរាជការក្រុមគ្រូអភិភ័យក៏កំពុងបំបត្តិអរិទ្ធជោគប្រភេទដើម្បីបំពេញទិដ្ឋការតាមជួនសាបានអង្គភាពដែលធ្វើការចោរបស់មន្ត្រីគុំបណ្ដាគ្រប់ជើងដាក់ទៅនៃនៅវណ្ណាអ្នកធ្វើការយប់អត់អីទេមានលិខិតបញ្ជាក់ពីក្រុមហ៊ុនច្បាស់លាស់គឺយើងមានការអនុគ្រោះសម្រាប់បងប្អូនអ្នកធ្វើការយប់មានការណែនាំនិងមានការបញ្ជាក់ច្បាស់ពីអង្គភាពគឺយើងអនុគ្រោះអត់អីទេការធ្វើដំណើររបស់ក្រុមហ៊ុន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 របស់ក្រុមហ៊
អរគុណអ្វីអ្វីថាអ្វីយំនេះគឺយើងចោះសបផ្សាយនៅក្នុងមូលដ្ឋានដោយមានចាក់មីក្រូអីអញ្ចឹងណាហើយសម្រាប់បងប្អូនវិជ្ជាប្រវត្តិយើងអត់តយើងអនុវត្តប៉ុន្តែយើងណែនាំគាត់មួយជំនាញទៀតអ្នកដឹកជញ្ជូនម្ហូបអាហារអត់បញ្ហាអីទេណាអ្នកដឹកជញ្ជូនអត់អីទេនឹងមានបទថាសេចក្ដីយុទ្ធពាក់ព័ន្ធជាធម្មតាប្រការមួយបកសម្ញាប់ទាំងឡាយណាដែលមានខ្ញុំសាកទុយនឹងសេចក្ដីសម្រាប់នេះនឹងត្រូវទុកជានិរន្តរ៍ប្រការទី2នេះខ្ញុំរដ្ឋាភិបាលមានព្រំពេញសកលថាទទួលបានជំនាញព្រំពេញដែលជាអ្នកតាមតោរីអរខាត់ជំនាញព្រំពេញអត់បានខាងទាំងអួតមន្ទីរអង្គភាពជំនាញជំនួយរដ្ឋបាលជំនាញព្រំពេញបាទឥឡូវឡើងដល់3.3k ហើយបាទឡើង 3k អរគុណបងប្អូនដែលបានចូលរួមសែហើយដើម្បីប្រទេសយើងមានភាពល្អប្រសើរឡើងវិញបញ្ហាជំងឺ Covid បាទនេះគឺយើងធ្វើដើម្បីទាំងអស់គ្នាអរគុណបងប្អូនដែលបានចូលសែសម្រាប់ជាការផ្តល់ព័ត៌មានបាទបាទនេះគឺយើងបំចុះផ្សាយទៅលើបំរាមគូចរព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររដ្ឋបាលជំនីទុំពេជ្រទីទីសម្រាប់ព្រៃទីការអនុវត្តវិធានការរដ្ឋបាលនេះបន្តអត់តដើម្បីទុកការលឿនណាស់លឿនណាស់លឿនណាស់អូ19អត់ហឹងបើអត់ហឹងអត់មានបែសោះអភិបាលនៃគណៈអភិបាលជំនីទុំពេជ្របានជួយបាទត្រឹមត្រូវហើយនប់នប់ណែមនឹងត្រឹមត្រូវគឺយើងទ្រាំលំបាកមួយរយៈដើម្បីយើងមានអ្វីៗឡើងវិញដូចដើមណាយើងទ្រាំលំបាកបន្តិចសិនព្រោះបើយើងមិនធ្វើវាពិបាកជាងនឹងទៀតអញ្ចឹងយើងត្រូវតែនាំគ្នាពិបាកមួយរយៈពេលខ្លីអាហ្នឹងគេហាមបំរាមគូចោហាមពីម៉ោង8យប់រហូតដល់ម៉ោង5ភ្លឺណាបងប្អូនបងប្អូនអាចដឹងហើយថាបំរាមគឺចាប់ពីម៉ោង8យប់ទៅរហូតដល់ម៉ោង5ភ្លឺ